បងប្អូនស្ងួនភ្ញាជាទីស្រឡាញ់នៅក្នុងព្រះអម្ចាស់ព្រះយេស៊ូវថ្ងៃនេះសូមលោកអ្នកបានទៅព្រះគម្ពីរសុភាសិតចំពោះទី20ខ1ដល់ខ29សុរាជាគ្រឿងញៀនមួយប្រភេទដែលបំផ្លិចបំផ្លាញជីវិតបុគ្គលជីវិតគ្រួសារជីវិតមនុស្សក្នុងភូមិស្រុកនិងបំផ្លិចបំផ្លាញនគរជាគ្រឿងញៀនទាំងឡាយទាំងពੂងព្រះបន្ទូលរបស់ព្រះជាម្ចាស់កាត់ទោសកិរិយាលុះទៅក្នុងអំណាចសុរានិងគ្រឿងញៀនផ្សេងៗ ប៉ុន្តែក្នុងចំណោមគ្រឹះបរិស័ទមានអ្នកជួយចិត្តយកគំនិតនឹងការប្រព្រឹត្តរបស់ខ្លួនឲ្យរវល់នឹងបញ្ហានេះជាងរវល់នឹងកតាបកិច្ចចំពោះមុខដែលព្រះជាម្ចាស់ប្រគល់ឲ្យខ្លួនធ្វើមុខការរបស់គោលព្រះជាម្ចាស់គ្រប់រូបមានភារៈឆក់ព្រលឹងវិញ្ញាណមនុស្សមានបាបឲ្យរួចពីភ្លើងនរកបន្ទាប់មកជឹងត្រូវបងវត្តបងមើលគេខាងឯសេចក្តីសុចរិតដើម្បីឲ្យគេឆក់មនុស្សឲ្យទៀតចេញពីបឹងភ្លើងគ្រឹះបរិស័ទដែលរវល់នឹងខ្សែគ្រឿងស្រវឹង ចូលចិត្តយករឿងនោះមកដប់បំបត្តិភារកិច្ចចំពោះមកគេតែងថាផឹកទៅសម្បីតែព្រះយេស៊ូវក៏ធ្វើស្រាឲគេផឹកនៅភូមិកាណាដែរសូមចាំថាព្រះមេចាស់យេស៊ូវជំនុំជម្រះកិរិយាមនុស្សណាដែលលូសទៅក្រោមអត្តពលក្រញៀនផ្សេងផ្សេងមានស្រាជាដាំសូមស្ដាប់ព្រះបន្ទូលសម្ដែងពីទូទៅពីការសាបស្រាចោះ ចាលោកគ្រូគង្វិលគុំផនឆុននឹងធ្វើការបកស្រាយសេចក្តីខាងលើនេះយ៉ាងពឹកស្ដាដោយតទៅកំពីសុភាសិតជំពូក20ពីខ1ដល់ខ29ពេលនេះយើងកំពុងតែធ្វើការសិក្សាជាបន្តទៅទៀតនៅប្រាជ្ញារបស់ស្ដេចសាឡូមូនកន្លងមកព្រះគម្ពីរសុភាសិតនិយាយយ៉ាងច្បាស់ពីជនវ័យក្មេងតាមពិតសេចក្តីទាំងបាមានដែលចែងទុកក្នុងព្រះគម្ពីរសុភាសិតមានប្រយោជន៍សម្រាប់មនុស្សគ្រប់ស្រទាប់វណ្ណៈទាំងអ្នកជឿទាំងអ្នកមិនជឿដល់ព្រះអម្ចាស់យេស៊ូគ្រីស្ទ បើយើងអានព្រមទាំងពិចារណាព្រះបន្ទូលរបស់ព្រះជាម្ចាស់សេចក្តីទាំងនោះពិតជាមានប្រយោជន៍ចំពោះជីវិតរបស់មនុស្សយើងគ្រប់រូបការអាននិងការពិចារណាព្រះបន្ទូលរបស់ព្រះជាម្ចាស់អាចនាំឲ្យលោកអ្នកមកจิตព្រះអង្គឬអាចនាំឲ្យលោកអ្នកឲ្យរិតទៅឆ្ងាយពីព្រះអង្គការយល់ដឹងព្រះបន្ទូលរបស់ព្រះជាម្ចាស់មិនអាចនាំឲ្យបុគ្គលណាម្នាក់ប្រកាន់ជំហរអភិក្រិតកាយ lang pi yeung sekksa preak kampi sephi sat mok yeung teup khoeun mien sakdey khang kraom dael chesdey pomean damboung bong oh teaktoeng ning latthaphol akrok kaat laung pi ka saep sora rư ka prae krueang nien phsaeng phsaeng នៅក្នុងចំណោមគ្រឿងងានសូរ៉ារាប់ថាជាគ្រឿងងានមានពឹសពុលជាការបំផុតក្នុងប្រវត្តិសាស្ត្ររបស់មនុស្សជាតិក្នុងពេលកន្លងមកក៏ដូចជានៅក្នុងសម័យបច្ចុប្បន្ននេះដែរសូរ៉ាបំផ្លិចបំផ្លាញនគរនានាបំផ្លិចបំផ្លាញរបររសីគ្រប់ប្រភេទនិងបំផ្លិចបំផ្លាញបុគ្គលរៀងរាល់រូបដែលប្រើសូរ៉ាជាដំណោះស្រាយបញ្ហាជីវិតសុភិសិទ្ធចម្ពុះ20ខ១អេសរាទំពាំងបាយជូរ ជារបស់បញ្ឆោតមើងងាយហើយគ្រឿងស្រវឹងបង្កើតកាឡូឡាអ្នកណាដែលវង្វេងដោយគ្រឿងទាំងពីរនោះឈ្មោះថាគ្មានប្រាជ្ញានៅក្នុងព្រះគម្ពីរសញ្ញាថ្មីបញ្ហាការប្រើប្រាស់ឬមិនប្រើប្រាស់ស្រាជារឿងចម្រូងចម្រាស់มันអាចដោះស្រាយបានដោយងាយងាយអ្នកខ្លះយល់ថាពេលប្រសម្ជ័យសុក្រិតយាងចូលរួមពិធីអពាហ៍ពិពាហ៍ គូស្วามីភរិយានៅភូមិកាណាប្រម្ងធ្វើស្រាឲ្យពួកភ្នៀវទទួលទានរឿងនេះមានបរិយាយក្នុងគម្ពីរយូហានចំពោះ2ជនដែលប្រកាសថាព្រះអម្ចាស់យេស៊ូវគ្រីស្ទធ្វើគ្រឿងស្រាឲ្យភ្នៀវទទួលទានជាជនដែលមិនបដិលយុត្តិធម៌ដល់កិច្ចការងារព្រះអង្គដែលទ្រង់បានធ្វើនៅក្នុងពេលនោះធម្មតានៅស្រុកអ៊ីស្រាអែល រដូវក្តៅគេតែងគៀបផ្លែតម្ពាំងបៃជូយោគទឹករួយហើយគេຕົកប្រមាណ4ឬ5ថ្ងៃដើម្បីឲ្យទឹកតម្ពាំងបៃជូនោះឡើងមេទៅជាស្រានៅភូមិកាណាព្រះអម្ចាស់យេស៊ូគ្រីស្ទមិនបានធ្វើស្រាឲ្យគេទទួលទានតរតែសោះកិច្ចការដែលព្រះអង្គធ្វើនោះរាប់ថាជាការអស្ចារ្យព្រះអង្គយោគទឹករួយហើយប្រងបង្គប់ឲ្យគេដួសទឹកនោះជួនភ្នៀវពេលភ្នៀវទទួលទានគេភ្លក់ទៅ ញ ếu កិតថាជាស្រាទឹកមិនអាចដុសមេបានម្យ៉ាងទៀតរយៈពេល1ពរព្រិចភ្នែកបើទឹកអាចដុសមេបានម៉ែនទឹកក៏មិនអាចខ្លាយទៅជាស្រាដែរម្យ៉ាងមួយទៀតសាសយូដាមិនប្រើស្រាក្នុងពិធីសាសនារបស់ខ្លួនសោះពិធីរៀបការនៅភូមិកាណាធ្វើឡើងជាលក្ខណៈសាសនាសុទ្ធសាធការគោរពពិធីតាមសាសនាត្រូវធ្វើដោយមិនមានប្រើដំាយលី ដូចនេះការចោតប្រកັນដល់ព្រះអម្ចាស់យេស៊ូថាទ្រង់ធ្វើស្រាឲ្យភ្ញៀវទទួលទានជាការមិនយល់ប្រពន្ធព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលទ្រង់មានបន្ទូលតាំងពីកំពីលោកកបတ်ដល់កំពីវិវរណៈ1វិញទៀតពេលព្រះអម្ចាស់យេស៊ូបង្កើតឲ្យមានស្ថាប័នមុនគេបងអស់មួយហៅថាពិធីលៀងព្រះអម្ចាស់ទឹកតំពេងបាជូដែលទ្រង់ប្រាក៏មិនមែនជាស្រាដែរ វិធីដែលព្រះអង្គប្រ rup ធ្វើគឺជាពិធីខាងសាសនាសុតស័តដូច្នេះដើម្បីអាចរොបថាជាពិធីខាងសាសនាសុតស័តសាសយូដាមិនប្រើតំបីដូច្នេះតិចតួចក៏គេមិនប្រើដែរកិរិយាស្វឹងកិរិយាលុះទៅក្រោមអតិពលនៃគ្រឿងងៀនមានការហាម៥យ៉ាងតັ້ງតែងពីព្រះបន្ទូលរបស់ព្រះជាម្ចាស់ខខាងលើសម្តែងជាឧទាហរណ៍ស្រាប់ផាអេសរ៉ាទំពាំងបាយជូ ជារបស់បញ្ឆោតមືងងាយហើយគ្រឿងស្វឹងបកើតការឡូឡាអ្នកណានដែលវង្វេងដល់គ្រឿងទាំងពីរនោះឈ្មោះថាគ្មានប្រាជ្ញានៅលើលោកនេះមានមនុស្សច្រើនណាស់ធ្លាក់ខ្លួនទៅជាមនុស្សប្រមឹកដោយសារយកស្រាធ្វើជាដំណោះស្រាយបញ្ហាជីវិតប្រទេសណាក៏ដូចប្រទេសណាដែរប្រជាពលរដ្ឋចូលចិត្តកិរិយាប្រមឹកអ្នកខ្លះអះអាងថាគ្រឿងងៀនអាចជួយប្រមូលធវិការចិត្តមកចាយវាយឲ្យបានគ្រប់គ្រាន់យើងលើកពីខំការពីររឿងក្តី ឲ្យមានលោកសូរាជាធម្មតាពីប្រកយលថាជាផ្នែកមួយនៃការប្រមូលធរវិការជាតិប៉ុន្តែគេផ្លេចកិត្តពីការខូចសុខភាពការខាតបងប្រកាសដើម្បីព្យាបាលទាំងផ្លូវកាយនិងផ្លូវចិត្តមិនតែប៉ុណ្ណោះមនុស្សជាច្រើនត្រូវស្លាប់បាត់បង់ជីវិតដោយសារមនុស្សសវឹងស្រាសម្រាប់គេខ្លះដោយបង្កឲ្យមានគ្រោះណៈចរាចរណ៍ឬដោយការប្រើរអំពើ ហੰសានានាខ្ញុំធ្លាប់លឺគេនិយាយប្រាប់ថាកម្មវិធីផ្សេងផ្សេងដែលយើងເຄີຍមានសម្ដែងនៅក្នុងប្រព័ន្ធព័រមៀនបានទទួលកម្រៃពីការផ្សាយពាណិជ្ជកម្មសុរាមិនតែប៉ុណ្ណោះយើងតែងលឺព័រមៀននិយាយយ៉ាងច្រើនពីការប្រើគ្រឿងញៀននៅក្នុងចំណងជួនវ័យខ្មែងយុទ្ធនីយការប្រឆាំងនិងអ្នកប្រើគ្រឿងញៀនជាកម្មវិធីល្អហើយតែសូមយល់ផងដែរថាសុរាក៏ជាគ្រឿងញៀនមួយប្រភេទដែរ លោកពិនោទតិទៀតខ្ញុំធ្លាប់អានសារព័ត៌មានរៀបរាប់ថាអ្នករកស៊ីលក់គ្រឿងសូរាបានចេញសុហុយដើម្បីជួយកម្ចាត់ការប្រើគ្រឿងញៀនគេសូវឲ្យមនុស្សញៀននឹងស្រាជាងឲ្យញៀននឹងគ្រឿងញៀនការញៀននឹងស្រាហើយញៀននឹងគ្រឿងញៀនមានលទ្ធផលអាក្រក់ដូចគ្នាគឺមួយតំបងហើយនឹង៤ប៉ុណោះនៅក្នុងសង្គមយើងមនុស្សទូទៅស្វាគមអ្នកផឹកគ្រឿងស្វឹងតែគេបន្តអ្នកពិសាកញ្ឆានៅកណ្ដាលរមរេ យើងជាមនុស្សចាស់មិនត្រូវតតូលទៀនគ្រឿងសង្វឹងឬគ្រឿងញៀនគ្រប់បែបយ៉ាងដើម្បីជៀសវាងកុំឲ្យខ្មែងសកលក្រៅយកតាមត្រាប់តាមប៉ុន្តែតាមការសង្កេតជាក់ស្តែងយើងឃើញថាជនដែលសោតធោរត់មាត់មិនត្រូវផឹកគ្រឿងសង្វឹងបែជិមានគ្រឿងសង្វឹងក្នុងពេលដែលខ្លួនសោតឬការពង្រៀនប្រៀនប្រដៅដល់អ្នកផងទាំងពួងដូច្នេះកិរិយាប្រមុ ක් មានចរន្តលឹះលុបនៅក្នុងសង្គមចរន្តជាងកិរិយាមានពុតនៅក្នុងក្រុមជំនុំកិរិយាសង្វឹងស្រា មានចាប់តាំងពីសម័យលោក نو អេរហូតមកទល់ពេលបច្ចុប្បន្នស្រាមានប្រយោជន៍សម្រាប់ប្រើជាថ្នាំសង្កូវប៉ុន្តែបើប្រើស្រាជាគ្រឿងសម្រាប់ផឹកលំហែអារម្មណ៍ស្រាជាពិសម្យ៉ាងក៏មានគ្រោះថ្នាក់ជាទីបំផុតបញ្ហាដែលបង្កឡើងដោយការប្រើគ្រឿងសង្វឹងធ្វើឲ្យសង្គមមានការស្មុកស្មាញពិបាកដោះស្រាយខ្លាំងណាស់ដូចនេះបើប្រៀបធៀបស្រាទៅនឹងអាវុធបរមាណូស្រាបំផ្លាញចិត្តសាសនានីមានប្រសិទ្ធភាពជាង អាវុធព័រម៉ាណូខ3អ្នកណាដែលមិនព្រមបៀតខ្លួនក្នុងការឆ្លោះប្រកែកនោះជាកតសัพท์ដល់ខ្លួនហើយប៉ុន្តែគ្រប់ទាំងមនុស្សលិងីលងើគេចេះតែរោគរឿងវិញសញ្ញាមួយដែលបញ្ជាក់ថាជនណាម្នាក់ជាគ្រីបរិស័ទជននោះមិនចេះតែបន្តមានរឿងជាមួយនឹងមនុស្សឯទៀតអ្នកខ្លះនិយាយថាបើគេធ្វើល្អយើងត្រូវខំធ្វើល្អឲ្យបានដូចគេដែររឿងនេះជារឿងល្អ ប៉ុន្តែការខំប្រឹងប្រែងធ្វើលល្អឲ្យបានដូចម្នាក់ទៀត plet ខ្លួនចូលទៅជាការប្រកួតគ្នាធ្វើអំពើល្អយ៉ាងអាក្រក់ជាទីបំផុតដូច្នេះយើងមិនត្រូវប្រកួតគ្នាដើម្បីធ្វើល្អទេពីព្រោះក្នុងការប្រកួតនោះមានបង្កប់ចំណុះរួចទៅហើយមិនតែប៉ុណ្ណោះយើងមិនត្រូវយកឈ្នះលើសត្រូវរបស់យើងក៏ទេដែរយើងមិនត្រូវសងការអាក្រក់ដោយការអាក្រក់ទេទុយទៅវិញយើងត្រូវជោះចូលចំពោះព្រះជាម្ចាស់ ព្រះបន្ទូលរបស់ព្រះអង្គបង្ហាញថាឲ្យពួកស្ងួនភ្ងាអើយកុំឲ្យសងសឹកឡើយចូលថយចេញពីសក្តីកំហឹងទៅត្បិតមានសក្តីចាញ់ទុកមកថាព្រះអង្គម្ចាស់ទ្រមានបន្ទូលថាការសងសឹកនោះស្រេចនឹងអញអញនឹងសងដល់គេនេះបើតាមកម្ពីរោមចំពូក12ខ19ដោយសារព្រះបន្ទូលរបស់ព្រះអង្គបានបង្កប់ដល់យើងហើយព្រះអង្គមិនចង់ឲ្យយើងធ្វើការសងសឹកដល់សត្រូវដោយដៃយើងផ្ទាល់ ក្នុងវិនាទីណាដែលយើងធ្វើការសងសឹកដោយដៃយើងផ្ទាល់ក្នុងវិនាទីនោះយើងទูลថ្លាយដល់ព្រះជាម្ចាស់ព្រមទាំងធ្វើបន្តปรับដល់អ្នកភေါងទាំងពួងថាយើងឈប់ជឿដល់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ទៀតហើយយើងមិនត្រូវសងសឹកដល់សត្រូវរបស់យើងទេយើងត្រូវទูลថ្លាយរឿងនោះដល់ព្រះជាម្ចាស់វិញព្រះអង្គមានមធ្យោបាយគ្រប់គ្រាន់ដើម្បីដោះស្រាយរឿងសត្រូវរបស់យើងបានល្អជាងយើងឆ្ងាយណាស់ ក៏នៅប PRE គ្របរូបត្រូវកុំឲ្យផ្លិចសេចក្តីបំរៀនរបស់សិវៈពលដូចលោកមានប្រសាសន៍ថាចូលសម្ដែងឲ្យមនុស្សទាំងអស់បានស្គាល់សេចក្តីសម្លោតរបស់អ្នករាល់គ្នាចុះពីព្រោះប្រអម្ជាចត្រង់ចិត្តដល់ហើយភីលីប4ខ5កូពីនេះត្រូវនឹងខដែលអានខាងលើគឺអ្នកណាដែលមិនព្រមបៀតខ្លួនក្នុងការឆ្លោះប្រកែកនោះជាកិត្តិស័ព្ទដល់ខ្លួនហើយយើងមិនត្រូវចូលចិត្តឆ្លោះប្រកែកជាមួយអ្នកណាទេខ4មនុស្សខ្ជិលជាអោមិនព្រមព្យួររស់ដោយព្រោះនៅរងានៅឡើយ ដ o ជ្នេះគេនឹងត្រូវសុំទៀនក្នុងរដូវជំរូតឲ្យខ្វះខាតវិញប្រទេសអ៊ីស្រាអែលមានពីររដូវគឺរដូវតជាហើយនឹងរដូវក្តៅមនុស្សខ្ជិលជាអូសមិនភ្ជួរស្រែព្រោះស្រូវនៅខែតជាពីព្រោះគេចេះតែយកលេះថារងាពេកព្រលឹមឡើងគេងើបទៅដប់ភួយដុតភ្លើងអាំងរហូតដល់ថ្ងៃត្រង់ អស់មួយរដូវទេជាគេបានសាប់ព្រោះខ្សែចាំការរបស់គេតលតែសោះលុះដល់រដូវក្តៅគេគិតថាគេចាប់បានខ្ជូរោះដកស្ទូងលុះរដូវក្តៅចូលមកទឹកភ្លៀងក៏អស់ដីក៏ស្ងួតមិនអាចធ្វើស្រែបានតាមព្រដូវក្តៅគេត្រូវជ្រូតស្រូវប៉ុន្តែដោយសារមនុស្សខ្ជិលចោលចោលមិនព្រមធ្វើការនៅខែត្រជាក់ដល់ខែក្តៅគេក៏គ្មានអ្វីជ្រូតដែររឿងនេះមានរឿងមួយទៀតស្ដៀងនឹងរឿងខាងលើមានបារះម្នាក់មានដំបុលផ្ទះលិចយ៉ាងខ្លាំង រ៉ោពេលមានភ្លៀងធ្លាក់គាត់ចេះតែយកស្លឹកទៅប៉ះត្រង់កន្លែងដែលលិចលូឈប់ភ្លៀងគាត់ឈប់យកស្លឹកទៅជួសកន្លែងដែលលិចនោះទៀតដែរភិរិយាគាត់សួរថាហេតុអ្វីបានជាមិនព្រមប្រาะផ្ទះឲ្យជិតដើម្បីកុំឲ្យលិចទឹកភ្លៀងគាត់ឆ្លើយថាពេលគ្មានភ្លៀងចាំបាច់ប្រาะធ្វើអីយើងប្រาะផ្ទះតែពេលមានភ្លៀងបានហើយឥឡូវនេះយើងឃើញខေါ်ខាងក្រោមនេះមើលទៅហាក់ដូចឥទ្ធិពលអ្វីនឹងខေါ်ខាងលើ សិកដែរដែលជានៅក្នុងខខខាងក្រោមតេតតងនឹងបញ្ហាសុជីវធម៌និងការប្រព្រឹត្តល្អខ6មនុស្សស្ទើតែទាំងអស់សតតិជាអ្នកប្រកាសគុណរបស់ខ្លួនតើអ្នកណានឹងរោគមនុស្សទៀងត្រង់សម្បីតែម្នាក់បានសាច់រឿងដែលសម្ដែងក្នុងខខាងលើរៀបរាប់២ជុនដែលចូលចិត្តរំលឹកបើកកាយ២កោណូបការៈរបស់ខ្លួនខ7មនុស្សសុចរិតគេដើរតាមផ្លូវទៀងត្រង់របស់ខ្លួន ពូនចៅរបស់អ្នកនោះមានពតរៀងទៅពាកដែលយើងត្រូវយកចិត្តទុកដាក់ក្នុងខខាងលើគឺសក្តិដីទៀងត្រង់ខ8កណាស្ដាច់ឡើងគង្គនៅទីវិនិច្ឆ័យនោះត្រង់កំចាត់អស់ទាំងអំពើអក្រក់ដោយសារព្រនិតត្រង់កណាស្ដាច់ឡើងគង្គនៅទីវិនិច្ឆ័យនោះត្រង់កំចាត់អស់ទាំងអំពើអក្រក់កណាស្ដាច់ឡើងក្រងរាជត្រង់តែងយករឿងក្តីរបស់ពរដ្ឋមកវិនិច្ឆ័យ កណ្ណាទ្រុងវិនិច្ឆ័យរួចហើយទ្រុងរៀបរយនគរឲ្យមានភាពយុត្តិធម៌ឡើងវិញខ9តើអ្នកណាអាចនឹងនិយាយបានថាខ្ញុំបានជម្រះចិត្តខ្ញុំឲ្យស្អាតខ្ញុំបានបរិសុទ្ធរួចពីបាបរបស់ខ្ញុំហើយពាក្យដែលយើងត្រូវយកចិត្តទុកដាក់ខាងលើគឺពាក្យស្អាតនិងពាក្យបរិសុទ្ធខ10កូនជីងជីងឆោផ្សេងផ្សេងហើយរងវល់កောင်းផ្សេងផ្សេងទាំងពីរយ៉ាងនោះជាទីស្អប់ខ្ពើមដល់ព្រះយេហូវ៉ា អំពើខ្លែងបានឡំ FC សង្វាក់អ្វីជាមួយនឹងអំពើល្អសំបីបន្តិចបន្តួចសោះក៏គ្មានដែរទិសរបស់កិរិយាទាំងពីរដែលបញ្ចះគ្នារហូតដល់អក្សរជានិច្ចខ11សំបីតកូនខ្មែងក៏សម្ដែងខ្លួនដោយសារកិរិយាប្រព្រឹត្តរបស់វាដែរឲ្យដឹងជាកិរិយានុបរិស័ទឲ្យត្រឹមត្រូវឬយ៉ាងណាក្រុមសារនៅក្នុងខខាងលើសង្កត់ធ្ងន់ទៅលើអំពើល្អសំបីខ្មែងខ្មែងក៏ជេះមានគណិតចិត្តចង់ធ្វើអំពើល្អដែរ ខ១២ការស្ដាប់លឺដោយតិចាហើយមើលឃើញដោយភ្នែកនោះគឺព្រះយេហូវ៉ាដែលបង្កើតទាំង២យ៉ាងមនុស្សម្នាក់ម្នាក់ត្រូវចេះប្រើគូក្បាលរៀងៗខ្លួនព្រះជាម្ចាស់ប្រទានឲ្យមនុស្សលោកគ្រប់រូបមានតិចា២និងភ្នែក២តិចាសម្រាប់ស្ដាប់ភ្នែកសម្រាប់មើលព្រះអរងប្រទានអវយវៈទាំងនោះមកសម្រាប់ឲ្យលោកអ្នកយកមកប្រើប្រាស់ជាជំនួយដល់គូក្បាលភ្នែកមិនមែនគ្រាន់តែ សម្រាប់ប្រើដើម្បីមើលខេកមើលខាងមុននឹងឆ្លងផ្លូវប៉ុណ្ណោះទេភ្នែកប្រើសម្រាប់មើលស្ថានភាពឲ្យបានច្បាស់លាស់ដើម្បីបញ្ឈមមុខដោះស្រាយបញ្ហាជីវិតដែលយើងតែងជួបប្រទេសជារៀងរាល់ថ្ងៃនៅក្នុងកម្រងសុភវិសិទ្ធនេះមួយនេះមួយយើងឃើញមានសក្តីពិតិយ៉ាងបង្កប់ជនិតសក្តីពិតិទី1គឺតើអ្នកណាអាចនឹងនិយាយបានថាខ្ញុំបានជម្រះចិត្តខ្ញុំឲ្យស្អាត ខ្ញុំបានបរិសុទ្ធរួចពិបាករបស់ខ្ញុំហើយសូមគិតពិចារណាចុះតើលោកអ្នកអាចជ្រម្រះចិត្តលោកអ្នកឲ្យបានស្អាតបរិសុទ្ធរួចពិបាករបស់លោកអ្នកដោយខ្លួនឯងបានដែរឬទេខ្ញុំជឿថាលោកអ្នកក៏ដោយជរូបខ្ញុំយើងមិនហ៊ានឆ្លើយនិងសំណួរនេះទេនៅលើលោកនេះគ្មានមនុស្សណាម្នាក់អាចខំប្រឹងប្រែងខ្លួនឯងដើម្បីឲ្យបានស្អាតឲ្យបានបរិសុទ្ធរួចពិបាកខ្លួនឡើយកូនង៉ែកនៅក្នុងអង្គរឹងក៏វាមិនអាចប្រកាសខ្លួនឯងថាវាស្អាត វាបានបរិស័ទវារួចពីអង្គើបាបក៏ទេដែរកាលខ្ញុំទើបនឹងបានចៅមួយខ្ញុំមើលទៅវាឃើញហាក់ដូចជាគ្មានបាបប៉ុន្តែលុះវាធំដឹងក្តីទើបខ្ញុំឃើញករឡារបស់វាថាវាមានសន្តានបាបមិនខុសពីជីតាវាប៉ុន្មានស្លឹកឈើពិតជាជ្រុះមិនឆ្ងាយពីគល់មែននៅលើលុកនេះគ្មានបុគ្គលណាម្នាក់ហ៊ានអះអាងថាខ្ញុំបានជម្រះចិត្តខ្ញុំឲ្យស្អាតខ្ញុំបានបរិស័ទរួចពីបាបរបស់ខ្ញុំហើយ បោលុកអ្នកពិតជាកំពុងធ្វើដំណើរឆ្ពោះទៅឋានសួគ៌មែនលោកអ្នកចាំបាច់ត្រូវដើរក្នុងផ្លូវដែលត្រូវធ្វើដំណើរឆ្ពោះទៅទីនោះព្រោះម្ចាស់យេស៊ូគ្រីមានបន្ទូលថាប្រកបមែនខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកបថាបើមិនបានកើតជាថ្មីនោះគ្មានអ្នកណាអាចនឹងឃើញនគរព្រះបានទេគម្ពីរយ៉ូហានជំពូក3ខ3ព្រះបន្ទូលខាងលើព្រះអង្គមានបន្ទូលទៅកាន់មេដឹកនាំសាសនាម្នាក់លោកនីកូដេមជាអ្នកកាន់សាសនាយ៉ាងមុតមាំ ព្រមទាំងជាមនុស្សល្អម្នាក់ក្នុងចំណោមអ្នកកាន់សាសនាប៉ុន្តែលោកមិនអាចឡើងទៅឋានសួគ៌បានដោយសារអំពើល្អរបស់លោកបុគ្គលម្នាក់អាចប្រកាសថាបានជ្រះចិត្តស្អាតបានបោរិសុទ្ធរួចពីបាបដោយសារបុគ្គលនោះចូលមកព្រះអម្ចាស់យេស៊ូដើម្បីទទួលសេចក្តីសង្គ្រោះពីព្រះអង្គព្រមទាំងទទួលសេចក្តីសច្ចរិតដែលទ្រង់ប្រទៀនតាមរយៈជំនឿលើព្រះអម្ចាស់ជាអងសង្គ្រោះជួនដែលទទួលជឿព្រះអម្ចាស់យេស៊ូត្រូវប្រវោបៃដាទទួលរອບថាជាកូនស្មូនភ្ងា បដាកក្នុងពេលដែលបានទទួលរອບធតិគូនស្មូនភ្ងីរបស់ព្រះអង្គរួចហើយសំនឹកចាំថាមនុស្សចាស់របស់លោកអ្នកកំពុងរស់នៅក្នុងខ្លួនលោកអ្នកនៅឡើយលោកអ្នកមិនទាន់បានទទួលសេរីល្អរបស់ព្រះជាម្ចាស់យ៉ាងគ្រប់លក្ខណ៍តល់តែដល់ពេលលោកអ្នកលាចាកលោកីនេះទៅនៅជាមួយនឹងព្រះអង្គម្យ៉ាងទៀតសំយើងគំភ្លេចថាចំពោះព្រះជាម្ចាស់ទ្រង់ចាត់ទុកអំពើល្អនិងសេចក្តីទៀងត្រង់ថាជាកិរិយាថ្លៃថ្នូដែលមនុស្សលោកគ្រប់រូបត្រូវប្រកាន់យក ព្រះមណ្ឌលមឺងងាយដល់កិរិយាថ្លៃធ no នឹងសក្តីទៀងត្រង់របស់ជុនណាទេប៉ុន្តែព្រះអង្គមិនរອບសក្តីទាំងពីរនោះថាជាផ្លូវដែលអាចនាំមនុស្សទៅដល់ឋានសួគ៌ផ្លូវរបស់ព្រះជាម្ចាស់គឺព្រះអង្គប្រទៀនឲ្យបុគ្គលម្នាក់បានទទួលជាកូនរបស់ព្រះអង្គដោយសារតទួលជឿដល់ព្រះអម្ចាស់យេស៊ូគ្រីស្ទជាអងសង្គ្រោះរបស់ខ្លួនសក្តីនេះមានរៀបរាប់នៅក្នុងដំណឹងល្អនៃព្រះគុណរបស់ព្រះជាម្ចាស់ យើងតែលឺសំណួរដេគ្រីបរបស់សាស្ត្រាចារ្យរូបតែងសួរថាបើគ្រីស្ទបរបស់សម្ដេចត្រូវគេចាប់យកទៅដាក់ពន្ធនាកាដោយសារគាត់ជឿដល់ព្រះអម្ចាស់យេស៊ូតើអ្នកចាប់ចងមានភស្តុតាងគ្រប់គ្រាន់ដែរឬទេថាជំនឿដល់ព្រះអម្ចាស់យេស៊ូជាអំពើអាក្រក់ ក៏ទីហោះថាមានគេមកចាប់គ្រីបរិษ័តម្នាក់ទៅកាត់ក្តីនៅតុលាការថាដោយសារគាត់ជឿគាត់ត្រូវមានទោសបើយ៉ាងដូច្នោះមែនតើលោកអ្នកយល់ថារឿងនោះពិតជាលោកអ្នកជឿដល់ព្រះអម្ចាស់យេស៊ូគ្រីស្ទទើបគេចាប់លោកអ្នកទៅជំនុំជម្រះឬមួយយ៉ាងណាឬមួយក៏រោគឃើញថាលោកអ្នកបានប្រព្រឹត្តអំពើអវ័យមួយផ្សេងនាំឲ្យគេចាប់លោកអ្នកទៅធ្វើការជំនុំជម្រះក្តីតើគេរោគឃើញថាយើងមានសេចក្តីទៀងត្រង់នឹងជំនឿរបស់យើងដែរឬទេតើគេរោគឃើញសេចក្តីល្អនៅក្នុងខ្លួនយើង ព្រមទាំងបំណងចិត្តដែលយើងចង់រស់នៅដោយបរិសិទ្ធដែរមានរឿងមួយទៀតយើងត្រូវយកមកពិចារណាពេលយើងសិក្សាព្រះគម្ពីរសុភាសិតព្រះជាម្ចាស់ប្រធានផ្នែកទីនិងទេជៈ២ឲ្យយើងយើងត្រូវប្រើសម្រាប់ឈប់បងអងដើម្បីគិតឆោដើម្បីមើលរួចហើយឈៀនបន្ទាប់ពីយើងបានស្ដាប់ហេតុផលមានពោះតាងគ្រប់គ្រាន់រួចហើយបើលោកអ្នកមានភ្នែកភ្លឺសូមកុំឲ្យធ្វើកិរិយាដូចមនុស្សខ្វាក់ឲ្យសោះ លោកអ្នកត្រូវប្រើភ្នែករបស់លោកអ្នកលោកអ្នកត្រូវប្រើតិចរបស់លោកអ្នកព្រះជាម្ចាស់ប្រទានឲ្យមនុស្សលោកគ្រប់រូបនៅសុខភ័ក្រវិនិច្ឆ័យយ៉ាងគ្រប់គ្រាន់សម្រាប់តម្រង់ចិត្តគំនិតរបស់យើងខាង ESD បរិស័ទសម្រាប់ព្រះអង្គលោកអ្នកត្រូវបើកតិចដើម្បីស្ដាប់ដំណឹងល្អដែលព្រះជាម្ចាស់មានសម្រាប់លោកអ្នកឯតំណឹងល្អនោះគឺលោកអ្នកមិនអាចសម្អាតខ្លួនលោកអ្នកឲ្យបានបរិសុទ្ធពីអំពើបាបដោយខ្លួនលោកអ្នកផ្ទាល់ទេ ព្រះជាម្ចាស់អាចសម្អាតលោកអ្នកឲ្យបានបោរិសុទ្ធក្នុងអំពើបាបព្រះអង្គសម្អាតយើងឲ្យបានបោរិសុទ្ធដោយសារព្រះអម្ចាស់យេស៊ូគ្រីស្ទគុតនៅលើឈើឆ្កាងព្រមទាំងរស់ឡើងវិញបើលោកអ្នកព្រមជឿដល់ព្រះអម្ចាស់យេស៊ូគ្រីស្ទជាអងសង្គ្រោះរបស់លោកអ្នកព្រះជាម្ចាស់លុបលាងអស់ទាំងពីរុតធិបនៃអំពើបាបទាំងឡាយមិនតែប៉ុណ្ណោះព្រះអង្គជាអ្នកបំពេញឲ្យលោកអ្នកមានសមត្ថភាពអាចរស់នៅក្នុងសេចក្តីទៀងត្រង់អស់មួយជីវិតរបស់លោកអ្នកកខ13កុំឲ្យល្មោបដេក ក្រៃលូទទួលទៅជាតល់ក្រចុះបើកភ្នែកឡើងនោះនឹងបានអាហារឆ្អែតខខខាងលើសម្ដែងថាយើងត្រូវធ្វើការរកស៊ីចិញ្ចឹមជីវិតសិវៈពលមានប្រសាសន៍ថាបើអ្នកណាមិនចង់ធ្វើការមិនត្រូវទាំងអោយអ្នកនោះបរិភោគផងបើតាមកម្ពុជាថេសាឡូនីកខ្សែទី2ចំពុក3ខ10ព្រះបន្ទូលបង្កប់អោយលោកអ្នកបងប្អូនខំប្រឹងប្រែងធ្វើការងារតើលោកអ្នកជឿថាព្រះអម្ចាស់យេស៊ូគ្រី ជាងទៅឡប់មកវិញដែរឫទេបើលោកអ្នកជឿយ៉ាងដូចនោះមែនសូមកុំអោយសម្លឹងមើលតែអាកាសក្រៃលូឃើញព្រះអម្ចាស់យេស៊ូជាងមកនោះឡើយកិរិយាតន្តឹងរងចាំព្រះអម្ចាស់យេស៊ូជាងមកញ៉ាំងអោយលោកអ្នកប្រើដៃប្រើជើងប្រើខ្លួនប្រើកំនិតដើម្បីបំរើព្រះអង្គយ៉ាងសវាសស្ទែងគ្រីបរិស័ទដែលជឿថាព្រះអម្ចាស់យេស៊ូគ្រីស្ទជាងទៅឡប់មកវិញ ជាគ្រីបរបស់សត្វដែលធ្វើឲ្យខ្លួនរវល់ក្នុងការបំរើប្រម្ងក៏ដូចជាការលើកសរសើរសេរីល្អរបស់ប្រម្ងនៅចំពោះមនុស្សលោកដែរខ14អ្នកដែលតេញរមែងថារបស់អ្នកអាក្រក់អាក្រក់ណាស់តែកាលណាដើរហួសទៅនោះក៏អួតខ្លួនវិញអ្នកតេញតែបងអាប់របស់អ្នកលួប៉ុន្តែលុះគេតេញយល់ហើយគេយកទៅបងអួតអ្នកចិត្តខាងពីរបស់ដែលគេបងអាប់នៅឯកន្លែងតេញ មនុស្សលោកមានរសជាតិឆ្នាស់បែបនេះគ្រប់គ្រប់រូបខ15មាសហើយនឹងដបងតឹតឹមមានជាបរិបូរតែបបូរមាត់ដែលประกอบដោយចំណេះនោះជាតបងមានตำลายយ៉ាងប្រសើរវិញសង្គមមនុស្សនាំគ្នាឲ្យตำลายដល់ជីវិតមនុស្សម្នាក់ៗខុសពីគណិតរបស់ព្រះជាម្ចាស់បើអ្នកណាក្រគេមិនឲ្យตำลายទេបើអ្នកណាមានទើបគេរាប់មនុស្សថាជាអ្នកមានមុខមានមាត់ ប <t> ើអ្នកនោះជាអ្នកចេះតែมันមានទ្រព្យសម្បត្តិគេក៏មិនរាប់ថាអ្នកនោះជាអ្នកខ្ពងខ្ពស់អ្វីដែរខ16ចូលទៅទួលបញ្ចាំអៅរបស់អ្នកដែលធានាឲ្យមនុស្សដទៃហើយទីរបស់បញ្ចាំពីអ្នកសន្យាចំនួនអ្នកក្រៅចោះកណាលោកអ្នកយល់ព្រមធ្វើអ្វីមួយជាមួយអ្នកណាហើយសូមក៏ឲ្យផ្លិចចោះកិច្ចព្រមព្រៀងជាលិលាអសរឲ្យសោះម្យ៉ាងទៀតក្នុងកិច្ចព្រមព្រៀងត្រូវមានការយល់ស្របពីភាគីទាំងសងខាងបើគ្មានឯកសារ នឹងកិច្ចព្រមព្រៀងជាលិលាអសរទេភៀកគីទាំងសងខាងរងចាំថ្ងៃជួទឹកភ្នែកឲ្យហើយទៅខ17អាហារដែលមនុស្សណាបានដោយការកំភូតនោះរមែងឆ្ងាញ់ដល់ខ្លួនតែក្រោយមកຫມាត់មានពេញទៅដោយគ្រោះវិញមនុស្សចាស់នោះគិតថាគេមានប្រាជ្ញាអាចបោកប្រាស់ដល់អ្នកណាក៏បានដែរអាហារដែលគេរកបានដោយការបោកប្រាស់គេយល់ថា តើទួតទៀនមានអជារសយ៉ាងឆ្ងាញ់ពិសាប៉ុន្តែចំពោះព្រះជាម្ចាស់ព្រះអង្គឃើញលូនអ្នកកំពុងលៀបគ្រោះលៀបថ្មទេគឺមិនមែនលៀបអាហារដ៏មានអជារសដោយលូនអ្នកកើតឡើយខ19អ្នកណាដែលដើចោះឡើងនយីដើមគេអ្នកនោះជាអ្នកបើកសម្ដែងការលក្ខម្បាំងហើយដូច្នេះក៏អោយพบប្រ setopt នឹងអ្នកណាដែលមានមាត់បែករហែកឡើយ យើងត្រូវប្រុងប្រយ័ត្នជាងគេបង្អស់នឹងមនុស្សដែលនិយាយលើកជើងយើងហ៊ូហែតពេកជួននោះហើយជាអ្នកលេងដាវឯកប្រើកំបិតស្នៀតចាក់ពីក្រោយខ្នងពេលយើងបែកមុខចេញចំពោះអ្នកណាដែលសរសើរយើងហ៊ូសសំផលសុំប្រយ័ត្នផងទោះបីអ្នកនោះជាចាស់ទុំនៅក្នុងក្រុមជំនុំណាមួយក៏ដោយ ខម២អ្នកណាដែលបិតិចផ្ដាសាអពុកមដាយចង្គៀងរបស់អ្នកនោះនឹងត្រូវពលុតនៅក្នុងទីងងឹតសូនសុងបើលោកអ្នកមានអពុកមដាយជាទីមោទនភាពសុំអួតពីកិរិយាល្អរបស់លោកចាស់បើលោកអ្នកគ្មានអពុកមដាយដែលលោកអ្នកគួរអួតនឹងគេសុំក៏អោយនិយាយអ្វីអក្រក់ពីគាត់ឲ្យសោះសុភីសិតខាងលើបងរៀនដល់យើងយ៉ាងដូចនោះ នៅក្នុងព្រះបន្ទូលលោកហាំនិយាយបើកគេលោកនោះអេដែលត្រូវជាឪពុករបស់លោកដោយសារឃើញឪពុកលោកសវឹងរបូតខោរបូតអាវតាមពិតគាត់ត្រូវបិទមាត់ឲ្យចិត្តមានរឿងខ្លះយើងត្រូវរ iesa ຕົកដោយសម្ងាត់មិនចាំបាច់និយាយប្រាប់នរណាទេខ24ផ្លូវដើររបស់មនុស្សនោះស្រេចនៅព្រះយេហូវ៉ាដូច្នេះធ្វើដោយមកដេចឲ្យមនុស្សយល់ផ្លូវខ្លួនបានយើងជាមនុស្សលោកមិនដឹងពីជីវិតយើងនៅថ្ងៃស្អែក ព្រះជាម្ចាស់ជ្រាបច្បាស់ពីដំណើដែលយើងត្រូវជួបប្រទះនៅថ្ងៃនោះព្រះអង្គតែងដឹកនាំរិះរបស់ព្រះអង្គមានលោកម៉ូសេជាដើមព្រះអង្គពិតជាដឹកនាំយើងខ25កាលដែលនាយយីអិតបាកិតថានេះជាដងវាយព្រះហើយរួចកាណាបានបន់ព្រះហើយទើបសើបសួរជាខាងក្រោយនោះជាអន្ទាក់ដល់មនុស្សហើយបើลูกអ្នកមិនទាន់ច្បាស់លាស់ថាចង់ធ្វើអ្វីមួយសូមក៏ឲ្យសញ្ញាជាមួយព្រះជាម្ចាស់ឲ្យសោះ ព្រះជាម្ចាស់មិនសពហៈទេក្នុងការសម្រេចចិត្តត្រឹមຂนาดមនុស្សចេតនាជាមួយព្រះអង្ទេខ្ញុំខ្លាចតែមានមនុស្សច្រើនណាស់នៅក្នុងចំណោមមនុស្សលោកពេលគីឈឺយកដំរីទៅបន់ពេលគីក្រាន់យកពងមន់ទៅថ្វាយហើយថាច្រើនហ៊ូពេកផងខ27វិញ្ញាណរបស់មនុស្សជាជាងគៀងនៅព្រះយេហូវ៉ាក៏ស្ទងមើលទៅគ្រប់ក្នុងចំណែកនៃរាងកាយវិញ្ញាណរបស់មនុស្សជាជាងគៀងនៅព្រះយេហូវ៉ាខគម្ពីនេះมันបានចែងថា វិញ្ញាណរបស់មនុស្សជាពល្លឺរបស់ព្រះយេហូវ៉ាទេវិញ្ញាណរបស់មនុស្សគ្រាន់តែជាគ្រឿងសម្រាប់ដុតបំផ្លឺដល់មនុស្សតែប៉ុណ្ណោះមនុស្សចាំបាច់ត្រូវបានពេញដោយព្រះវិញ្ញាណបរិសុទ្ធទើបមានពល្លឺឆេះឡើងពីក្នុងជីវិតស្រ្តី5នាក់ក្នុងគម្ពីរម៉ាថាយជំពូក25កាន់តែជាគៀងប៉ុណ្ណោះប៉ុន្តែមិនមានពល្លឺខ29កម្លាំងកាយជាសិទ្ធិអនុនុតរបស់មនុស្សកំឡោះឱ្យសក់ស្កូវជាគ្រឿងលំអដល់មនុស្សចាស់ ព្រះជាម្ចាស់បង្គប់ឲ្យយើងជាប្រព្រឹត្តឲ្យបានគួសមនៅក្នុងដំណើរជីវិតបើយើងក្មេងក៏ឲ្យធ្វើរឹកជាមនុស្សចាស់បើយើងចាស់ក៏ឲ្យធ្វើរឹកដោយក្មេងព្រះជាម្ចាស់ផ្ដល់ឲ្យមនុស្សចាស់មានសក់ស្កូវបើសក់ស្កូវរោគឃើញនៅក្នុងផ្លូវសុចរិតអ្នកសក់ស្កូវនោះលោកជាមនុស្សចាស់ក្រឹតធ្យបើមនុស្សចាស់សក់ស្កូវរោគឃើញក្នុងផ្លូវទុច្ចរិតមនុស្សចាស់នោះជាមនុស្សចាស់ក្រិន បើមនុស្សចាស់សកស្កូវរកឃើញក្នុងផ្លូវសុចិរិតមនុស្សចាស់នោះជាមនុស្សមានភលីភ្លឹងប៉ុន្តែបើមនុស្សចាស់សកស្កូវរកឃើញក្នុងផ្លូវទុច្ចរិតមនុស្សចាស់នោះគឺជាមនុស្សភលីភ្លើ